ហេសួស្តីអ្នកនរគ្នាខ្ញុំបាទ Rofin ថ្ងៃនេះដែរចង់មកធ្វើការចែករំលែកទាក់ទងពីរបៀបក្នុងការ control នៅ Facebook page របស់អ្នកនរគ្នាគឺទាក់ទងពីរបៀបក្នុងការគ្រប់គ្រងនៅលើ Facebook page អញ្ចឹងយើងសង្កេតឃើញថាពីមួយថ្ងៃទៅមួយថ្ងៃបច្ចេកវិទ្យាគឺមានការរីកចម្រើនលូតលាស់អត់ឈប់ឈរណាអញ្ចឹងគឺវាអភិវឌ្ឍរហូតណាដូររហូតណាគឺវាដូចជាទូរស័ព្ទអញ្ចឹងApple គឺចេញ version មកចាប់ពីបាទទូរស័ព្ទស៊េរីទីដល់ឥឡូវដល់អីគេX អីចឹងទៅហើយ Samsung ក៏ចេញដល់ចាប់ពីស៊េរីទៀបរហូតដល់ឥឡូវគឺបាទមានទាំងស៊េរី S មានទាំងស៊េរី Note មានទាំងស៊េរី A អីចឹងទៅគឺអាប់ដេតរហូតណាចឹងបើសិនជាយើងមិនតាមឲ្យតន់ទេយើងនឹងទៅខ្លាយទៅជាអ្នកដែលold version គឺអត់អាចតន់សម័យនឹងគេបានទេហើយយើងមិនអាចដើរទៅមុខបានទេណាគឺនឹងជាប់កលឹះកន្លែងណាមួយចឹងនៅក្នុងការគ្រប់គ្រង Facebook page គឺដូចជាដែរបើសិនជាបងប្អូនឬក៏អស់លោកលោកស្រីនាងកញ្ញាអត់អាចយល់អត់អាចចេះអត់ដឹងថាយ៉ាងម៉េចទេយើងនឹងជាប់ចុចណាគឺជាប់ជុងនៅកលឹះណាមួយដែលអាចឲ្យអស់លុយថែមទៀតផងនៅពេលបងប្អូនប្រម៉ូតឲ្យបានដាក់អីស្រួលឬក៏បានคลิกឬក៏កំណត់ឲ្យបានស្រួលទេវាចេះតែទីលុយកាត់លុយរហូតណាអញ្ចឹងវាធ្វើយើងខាត់មែនតើហើយពេលខ្លះយើងធ្វើការផុសប៊ូសហើយទៀតគឺអស់លុយតែបានផលិតផលដោយសារតែយើងឲ្យបានយល់អំពីការប្រើប្រាស់វាបានច្បាស់លាស់នឹងស៊ីជម្រៅណាអូខេអញ្ចឹងមុននឹងចូលទៅដល់ចំណុចនោះដែរខ្ញុំសូម introduction បន្តិចគឺតាក់ទងអំពីឲ្យបងប្អូនឬក៏អស់លោកលោកស្រីនាងកញ្ញាអ្នកនរគ្នានឹងគឺបានយល់អំពីតើអ្វីទៅណាគឺជា Facebook ហ្នឹងណាអញ្ចឹងមុននឹងចាប់ផ្ដើមចូលខ្ញុំសូមបង្ហាញអ្នកនរគ្នាតិចគឺតាក់ទងអំពី Facebook ណា What is the Facebook ណាអញ្ចឹង Facebook គឺជាប្រព័ន្ធបាទ social media network មួយដែល popular មែនតើដែលពេញនិយមសម្រាប់ឆ្នាំ2019នេះគឺពេញនិយមមែនតើហើយ Facebook គាត់បានទិញនៅ social media ច្រើនដូចជាបាទInstagram បាទហើយផ្សេងៗជាច្រើនទៀតដែលគឺជាក្រុមហ៊ុនជាក់មួយហើយគឺអាចកូនដប់លើផ្ទៃប្រទេសជាច្រើនមែនតើទូទាំងពិភពលោកគឺប្រើប្រាស់ Facebook ទាំងអស់ស្ទើរតែទាំងអស់ហើយបងប្អូនហើយសម្រាប់ធ្វើការផ្សព្វផ្សាយពាណិជ្ជកម្មឬក៏ផ្សេងៗទៅតាមតម្រូវការរបស់គេរៀងខ្លួនហើយប្រភេទនិយាយទៅវាគឺជាប្រភេទនៃប្រព័ន្ធនៃ social media network ដូចជាប្រភេទ website មួយចឹងដែលអាចធ្វើឲ្យយើងនឹងធ្វើការចោះឈ្មោះហើយធ្វើការបង្កើតនៅ profile រូប account របស់យើងណាដូចជាហើយធ្វើការបង្ហាញផុសនៅសកម្មភាពផ្សេងៗដូចជារូបថតវីដេអូឬក៏ផ្ញើសារ keep up ណាទៅលើតំណែងផ្សេងៗទៀតណាបងប្អូនអាចបង្កើតជាក្រុមបងប្អូនអាចកើតជានិយាយរួមទៅគឺយើងអាចធ្វើបានភ្ជាប់តំណែងគ្នាក្នុងការប្រើប្រាស់ផ្សេងមានថានៅពេលដែលបងប្អូនមាន Facebook ទៅបងប្អូនដូចជាមានភ្នែកទឹកណាមានភ្នែកទឹកត្រជាក់ទឹកអញ្ចឹងគឺនៅពេលដែលបងប្អូនឬក៏មិត្តភ័ក្តិបងប្អូនដែលមាននៅស្រុកក្រៅក៏ដោយនៅពេលដែលគេផុសអីភ្លាមនៅពេលដែលយើងជា friend យើងអាចមើលឃើញហ្មងណាអញ្ចឹងវាលឿនមែនតើគឺយើងឃើញអត់ដូចសម័យមុនគឺយើងប្រើ mail ប្រើអីអញ្ចឹងណាគឺវារៀងអត់សូវត្រជាក់ភ្នែកអត់សូវ interact ណាអត់ទៅ interested អញ្ចឹងណាអត់ទៅចាប់អារម្មណ៍អញ្ចឹងឥឡូវនៅពេលដែលយើងគ្រាន់តែថតរូបពុបណាអ្នកណាក៏ដោយយើងចូលចិត្តគាត់យើងគឺជា idol ណាយើងចូលចិត្តគាត់ថាឥឡូវគាត់ជា idol គាត់ជានារីម្នាក់យើងក្រាស់អីចឹងទៅគាត់ថាគេផុសវឹបយើងឃើញបាត់ណាអញ្ចឹងគឺវាមានភាពរហ័សហើយនឹងល្អមែនតើពីមុនគាត់តែចង់សុំរូបថតគីមស្រិតហ្នឹងក៏ពិបាកមែនតើណាត្រង់បានរូបថតហ្នឹងគឺមិនងាយទេណាហ្នឹងហើយឥឡូវស្រួលណាស់ណាបងប្អូនគាត់តែស្គាល់ account គេឆ្វាច់ណាអាចចូលទៅ copy ឬក៏អាចទៅមើលរូបថតឬក៏ chat ទំនាក់ទំនងគេបានភ្លាមអូខេអញ្ចឹងគឺទាក់ទងជាមួយនឹង Facebook គឺវាមានប្រព័ន្ធហ្នឹងគឺចំណុចមួយទៀតនៅពេលដែល Facebook បានរីកចម្រើនហើយនោះគឺ Facebook បានបង្កើតនៅ Facebook មួយទៀតគឺ page ណាអញ្ចឹង Facebook page គឺជាអ្វី Facebook page គឺជាគេហៅឈ្មោះថាគឺជាប្រព័ន្ធ public មួយដែរដែលជាលក្ខណៈវាមានភាពច្បាស់លាស់វាមានភាពលក្ខណៈទូទៅ general ទូទៅដែលធ្វើវាគឺសកត់ធ្ងន់ទៅលើអាជីវកម្មឬក៏ brand ណាបន្តថាបងប្អូនចង់បង្កើតជាមួយនៅក្នុង Facebook មួយក៏ប៉ុន្តែបងប្អូនរកស៊ីបងប្អូនជាទូទៅនៅក្នុង Facebook យើងគឺយើងមានអនុញ្ញាត allow ឲ្យយើងនឹងគឺបាន 5000 អ្នក friend ហើយសល់ប្រហែល follow យើងណាតែបើសិនជាបងប្អូនធ្វើការបើក business មួយដ៏ធំអញ្ចឹងត្រូវការអ្នក fan ត្រូវការអតិថិជនច្រើន100000លានអ្នកអញ្ចឹងណាបងប្អូនត្រូវការបង្កើត page ដើម្បីឲ្យ audience ឲ្យអ្នកដែលទស្សនាហ្នឹងគឺគាត់មើលឃើញយើងកាន់តែច្រើនទៅអញ្ចឹង
តោះថានេះបងប្អូននេះមកទៅពេលដែលយើងមានអតិថិជនច្រើនទៅថាបងប្អូនមិនបាច់ចាំលក់ខាងក្រៅបងប្អូនលក់ខាងក្នុងក៏បងប្អូនមានផ្ទះមួយទៅបងប្អូនអាចធ្វើការផ្សាយផលិតផលរបស់យើងដូចគាត់ឲ្យគាត់ធ្វើនេះណាចឹងនេះเพจរបស់គាត់នោះក៏គាត់មានច្រើនអ្នកដែរចឹងអ្នកដែលគេមើលអ្នកអីគឺអាចដឹងណាអូខេចុះប្រហែលជា100,000អ្នកអញ្ចឹងណា30,000អ្នកអីចឹងទៅ 300k អីចឹងទៅបានគឺយើងគិតថា 300k យើងបានតែ 10,000 អ្នកក៏វាអស់ក៏វាបានផ្សាយបានច្រើនដែរមិនអញ្ចឹងហីបាទបើសិនជាបាន 300k វិញស្មើនឹងបានចំនួនអ្នកមើលទាំងអស់ហ្នឹងមែនមិនដឹងថាល្អប៉ុណ្ណាទេក៏ប៉ុន្តែដោយសារតែ Facebook គឺវាយកលុយមានថាវាឲ្យមើលឃើញទាំងអស់ទេវាបាន 100% ឬវាបាន 0% ផង 0. ប្រហែល%ទៀតគឺវាឆ្តាប់មែនតើណាវាចង់ឲ្យយើង pay លុយយើងធ្វើការ boost ឬក៏ promote ចាយលុយទៅវាទៅយើងវាឲ្យយើងផ្សព្វផ្សាយទៅឃើញអ្នកណាខ្លះដែលយើងត្រូវការអញ្ចឹងទៅដូចយើងអាចផុសទៅកាន់តាមរយៈទីតាំងតំបន់ប្រទេសណាឬក៏តាមរយៈយក page មួយណាឬក៏ក្រុមមួយណាយើងអាចជ្រើសរើសបានអញ្ចឹងណាដើម្បីទៅដល់គោលដៅអតិថិជនរបស់យើងចាប់ពីអាយុប្រហែលទៅទៀតណាអូខេអាហ្នឹងយើងតាក់ទងជាមួយនឹងការ boost នៅអីបន្តទៀតអញ្ចឹងមានថាក៏មើលទៅ Facebook មួយទៀតហ្នឹងដូចជា competitive ក៏គាត់រកស៊ីមួយដែរគាត់រកស៊ីមានថាដំបូងគាត់ជាអ្នកសាមញ្ញលក់រៀនគេអញ្ចឹងទៅបាយកំណត់ចាប់ដើម page កាន់តែច្រើនបាន3ប្រហែលអ្នកមើលបងប្អូន1000 10000 300,000អ្នកចាប់ដើមលក់មកលក់ទាំងមេរៀនទៀតបាទលក់មេរៀនទៀតហ្នឹងហើយលក់មេរៀនធ្វើមិនអីមិនអញ្ចឹងទៅលក់ផលិតផលបច្ចេកវិទ្យាអីចឹងណា JPL លក់ page អីចឹងទៅណាបាទនេះក៏គាត់គឺគេលក់ដែរមានថាគេផ្សព្វផ្សាយណាត្រូវការ page អីចឹងទៅអាចទិញពីគាត់បានដើម្បីផ្សព្វផ្សាយផលិតផលអញ្ចឹងមាន page ច្រើនទៀតណាដែលយកដូចជា promotion ឲ្យគាត់ចឹងអូខេតែខ្ញុំមាន promotion អីគេថានេះគាត់តែយកឧទាហរណ៍អញ្ចឹងណាបាទមានថាអញ្ចឹងដូចគ្រឿង 1k ដូចជាស្តង់ដារឥឡូវគឺសម្រាប់ឆ្នាំ2019នេះគឺដូចជា 20k ដូចជា$300ណាបាទអ្នកខ្លះគឺ$250ទៅណាទៅតាមប្រភេទនៃសម្រាប់ Facebook page ណាបើសិនជាខ្មែរហើយបើសិនជាបរទេសគឺគិតតម្លៃធំថ្លៃជាងខ្មែរទៀតណាបើសិនជាយើងចង់រកអាជីវកម្មតាមរយៈខ្មែរហ្នឹងណាអូខេអញ្ចឹងវាមានលក្ខណៈសំខាន់ណាបងប្អូននៅពេលដែលបងប្អូនមានអតិថិជនច្រើនបងប្អូនសម័យមកទៅយើងគ្រាន់តែផុសមកคลิกហ្នឹងណាគឺមានមើលរាប់ម៉ឺនរៀបផ្សាយនេះអញ្ចឹងមានថាបើសិនជាយើងទៅបើសិនជាយើងនៅផ្សារឧទាហរណ៍ថាបងប្អូននៅប៉ែតបងប្អូននៅផ្សារមួយចុះណាអញ្ចឹងមានថាមានដើរមើលដើរហ្នឹងគឺគាត់មកសួរយើងតែប្រហែលអ្នកទេដើរក៏ប៉ុន្តែអត់ត្រូវគោលដៅរបស់យើងទៅច្រើនហើយបានតែប្រហែល10000អ្នក10000អ្នកអញ្ចឹងណាហ្នឹងហើយ10000អ្នកឬក៏1000អ្នកអីចឹងទេតែដែលមើលយើងបានថាជា20 30អ្នកអីចឹងទៅណាហ្នឹងហើយជឿវាអាចជួយបានដែរបងប្អូនហើយហ្នឹងណាអូខេឥឡូវតកតងជាមួយនៅក្នុងការ introduction តកតងអំពីអ្វីទៅថា Facebook page អ្វីទៅថា Facebook ហ្នឹងត្រូវបានបញ្ចប់អូខេហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយខ្ញុំនឹងបង្ហាញអ្នកនរគ្នាទៀតនៅវីដេអូបន្តទៀតដែលតកតងជាមួយនឹងការបង្កើតលើ Facebook ដំបូងណាតកតងជាមួយនឹងការបង្កើតនៅ Facebook page ណាការបង្កើតនៅ profile cover about auto message page rule ការកំណត់អីផ្សេងៗទៀតអញ្ចឹងបងប្អូនកុំភ្លេចចុចសញ្ញារូបកណ្ដឹងហើយដាក់ subscribe ដើម្បីកុំឲ្យរំលងកុកខាននៅវីដេអូបន្តទៀតគណៈពេលនេះដែរខ្ញុំ Arafin សូមអរគុណសូមជម្រាបលា